សូមគ្រប់ប្រិយមិត្តទូរទស្សនិកជនលោកអ្នកកំពុងតាមដានទស្សនាកម្មវិធីហមេព័ត៌មានម៉ោងទី1នៅព្រឹកនេះយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់បន្តទៅមុខទៀតថ្ងៃអង្គារទី24ខែកុម្ភៈគ្រិស្តសករាជ2015បាទត្រូវនឹងថ្ងៃ7កើតខែផលគុណឆ្នាំមមីឆោស័កពុរសករាជ2558មុននឹងចូលប្រធានបទលំអិតក៏ដូចជារឿងរ៉ាវសំខាន់ដែលបានកើតឡើងក្នុងសង្គមសូមបកគលភិរៈជួនលោកសង្ឃជម្រាបជូនមេតិកាជាមុនសិនបាទអរគុណច្រើនលោកបុត្រាមេតិកាព័ត៌មាននៅព្រឹកនេះសំខាន់នោះរួមមានសមត្ថកិច្ចចម្រុះបានចុះរុះរើលំនៅឋានបងប្អូនប្រជាពលរដ្ឋជាង40គ្រួសារដែលអាជ្ញាធរអះអាងថាសាងសង់ខុសច្បាប់នៅក្នុងតំបន់ព្រៃការពារខេត្តមណ្ឌលគិរីបាទហើយរឿងមួយទៀតរឿងផ្លូវស្ពាននៅក្នុងខេត្តឧត្តរមានជ័យដូចជាធ្លាប់ផ្សាយម្ដងថាมันមានការជួសជុលឬក៏ការធ្វើថ្មីដោយសារតែវាទ្រុឌទ្រោមហើយបងប្អូនប្រជាពលរដ្ឋត្រូវការឆ្លងកាត់អញ្ចឹងទៅបងប្អូនប្រជាពលរដ្ឋចំនួន90គ្រួសារនាំគ្នាធ្វើផ្លូវធ្វើស្ពានហ្នឹងបាទហើយរឿងមួយទៀតដែរគឺថាក្រុមក្មេងស្ទាវចំនួន11នាក់បានព្រួតវាយបរោះម្នាក់វ័យចំណាស់ឲ្យរបួសធ្ងន់ចាំមើលរឿងអីខ្លះហើយនៅមានរឿងជាច្រើនទៀតដែលខ្ញុំបាននឹងជម្រាបជូនជាបន្តបន្ទាប់ដូចជាករណីប្រមុខរាជរដ្ឋាភិបាលកម្ពុជាកាលពីម្សិលមិញបានអំពាវនាវឲ្យទាំងកម្មករទាំងរោងចក្រគិតគូរអំពីការថែមម៉ោងរបស់កម្មករកម្មការិនីបាទហើយអាជ្ញាធរជំនាញផ្នែកខាងវិស័យកាត់ដេរទំនាប់ជើងនឹងគឺថាបានចុះទៅស្រាវជ្រាវករណីដួលសន្លប់កម្មករកម្មការិនីជាង60នាក់នៅរោងចក្រមួយក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលនឹងមានរឿងជាច្រើនទៀតដែលពាក់ព័ន្ធនឹងសង្គមហើយនៅពេលនេះសូមអនុញ្ញាតបកគលទូនីតិទៅលោកបុត្រាលំអិតពីរឿងសមត្ថកិច្ចចម្រុះចុះទៅរុះរើលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋជាង40គ្រួសារដែលអះអាងថាសាងសង់ខុសច្បាប់នៅក្នុងតំបន់ព្រៃការពារបាទសូមអរគុណលោកសង្ឃទូរទស្សនិកជនជាទីគោរពរាប់អានបង្កើតពីថ្ងៃម្សិលមួយថ្ងៃនោះគឺលោកសវត្ថីព្រះអាញារងអមស្លានដំបងខេត្តមណ្ឌលគិរីលោកបានដឹកនាំកងកម្លាំងសមត្ថកិច្ចចម្រុះចុះទៅរុះរើលំនៅឋានបងប្អូនប្រជាពលរដ្ឋប្រមាណជា40គ្រួសារដោយសារតែគាត់សាងសង់រំលោភលើផ្លូវសាធារណៈជាពិសេសនោះគឺដីរបស់រដ្ឋត្មងហើយលើតំបន់ព្រៃការពារមណ្ឌលគិរីបាទកាលពីថ្ងៃកន្លងទៅនៅចំណុចភូមិចុងផាងឃុំភូជ្រៃស្រុកពេជ្រដាខេត្តមណ្ឌលគិរីបាទរយៈពេលមួយថ្ងៃទេកម្លាំងនគរបាលបានកាត់ជើងសសរផ្ទះរំលំចោលនិងហាមឃាត់មិនឲ្យប្រជាពលរដ្ឋមកសង់ផ្ទះនិងកាប់រៀនដីធ្លីនៅតំបន់នេះទៀតពីព្រោះថាដីព្រៃទាំងអស់នេះជាតំបន់ព្រៃការពារកន្លែងអភិរក្សបាទហើយបច្ចុប្បន្នប្រជាពលរដ្ឋជាង40គ្រួសារមករស់នៅបណ្ដោះអាសន្ននៅក្នុងវត្តហើយប្រជាពលរដ្ឋប្រមាណជាង40គ្រួសារនោះគឺបានសំណូមពរដល់ឯកឧត្តមអភិបាលខេត្តមណ្ឌលគិរីមេត្តាជួយផ្ដល់លំនៅឋានក៏ដូចជាទីជម្រកស្នាក់នៅសម្រាប់កូនចៅឲ្យទៅស៊ីឈ្នួលគេឬក៏ធ្វើជាកម្មករគេក៏បានដែរពីព្រោះថាបងប្អូនប្រជាពលរដ្ឋលោកបានលើកឡើងនៅពេលដែលពួកគាត់មករស់នៅតំបន់នេះពួកគាត់ក៏បានដាក់ពាក្យស្នើសុំតាមរយៈមេភូមិនិងលោកមេឃុំដែរតែការដាក់ពាក្យរបស់ពួកគាត់នោះគឺរហូតមកដល់ពេលនេះហាក់បីដូចជាបានស្ងប់ស្ងាត់ពុំទាន់ឃើញការធ្លាក់មកនៅឡើយទេហើយទើបតែពេលនេះស្រាប់តែមានមន្ត្រីនគរបាលឬក៏សមត្ថកិច្ចជំនាញលោកចុះមកហាមឃាត់និងរុះរើទៅវិញហើយម្យ៉ាងមួយទៀតនោះគឺពួកគាត់បានមកតាំងទីលំនៅឋាននៅទីនេះរយៈពេល3ទៅ4ឆ្នាំមកហើយបាទហើយជុំវិញព័ត៌មានខាងលើនេះឯកឧត្តមអភិបាលរងខេត្តមណ្ឌលគិរីអាដាមបានឆ្លើយតបដែរថាលោកមិនទាន់បានទទួលបានរបាយការណ៍ណាមួយជាក់លាក់នៅឡើយទេប៉ុន្តែលោកពិបាកណាស់ចំពោះករណីនេះពិសេសអាជ្ញាធរមូលដ្ឋានតែម្ដងមិនព្រមទប់ស្កាត់ពីដំបូងទេតើតែពួកគាត់នាំគ្នាមកនៅច្រើនឡើងចាប់ផ្ដើមបកប្រកាសឲ្យរើចេញវិញបខំរុះរើផ្ទះស្បែងឬក៏កាត់ផ្ទះស្បែងរបស់ពួកគាត់អញ្ចឹងលោកអភិបាលខេត្តអាដាមអភិបាលខេត្តធ្វើម៉េចគឺស្នើឲ្យមន្ត្រីមូលដ្ឋាននៅពេលក្រោយៗកុំឲ្យមានការសាងសង់លំនៅឋានផ្ទះនឹងទៀតបើសិនជាមានសាងសង់លំនៅឋានផ្ទះនឹងទៀតហើយអាជ្ញាធរនៅតែបន្តបដិបដោយឲ្យបងប្អូនប្រជាពលរដ្ឋលោកសាងសង់ដោយខុសច្បាប់នោះនឹងរកវិធានការទៅលើមន្ត្រីទាំងអស់នោះហើយបាទនេះគឺជាការបញ្ជាក់របស់អាដាមអភិបាលខេត្តមណ្ឌលគិរីណាថាអាជ្ញាធរមូលដ្ឋានធ្វើយ៉ាងម៉េចទប់ស្កាត់ឬក៏បង្ការកុំឲ្យបងប្អូនប្រជាពលរដ្ឋចូលទៅកាន់កាប់រហូតដល់ការសាងសង់សំណង់រឹងផ្សេងហើយដល់ពេលពួកគាត់សាងសង់សំណង់រឹងហើយយើងចាប់ផ្ដើមអនុវត្តច្បាប់គេមើលមកអត់សូវល្អមើលយើងធ្វើត្រូវច្បាប់ប៉ុន្តែគេមើលទៅវាអត់ល្អមើលវាពិបាកក្នុងនោះណាអាហ្នឹងវាអញ្ចឹងចង់បងប្អូនប្រជាពលរដ្ឋខ្ញុំបបាក់ដែរក្នុងនាមជាអ្នកសារព័ត៌មានគ្រាន់តែផ្ដល់នៅដំណឹងថាអាជ្ញាធរលោកចុះទៅរុះរើលំនៅឋានដែលគេចាត់ទុកថាបងប្អូនទៅចូលកាន់កាប់នៅក្នុងតំបន់ដែលគេការពារ ទ
ទី1យោងតាមស្មារតីរបស់ច្បាប់ភូមិបាលឆ្នាំ2001គេបានបញ្ឈប់ទាំងអស់រាល់ការកាន់កាប់ចាប់ពីឆ្នាំ2001មកកាលណាការចូលកាន់កាប់គឺជាការខុសច្បាប់ព្រោះការកាន់កាប់នោះវាមានលក្ខខណ្ឌបែបណាក៏ដោយលើកលែងតែការកាន់កាប់ដោយបុគ្គលឯកជនម្នាក់ផ្ទេរទៅឲ្យឬក៏រដ្ឋាភិបាលបកគលឲ្យជាដីសម្បត្តិសង្គមកិច្ចទេប៉ុន្តែបើយើងចូលកាន់កាប់ដោយឯកឯងហើយចំពោះដីទំនេរដីរបស់រដ្ឋទៅទៀតអានោះវាគឺជាករណីដែលខុសច្បាប់ខុសទម្លាប់បាទហើយប្រមុខរដ្ឋាភិបាលកម្ពុជាក៏តែងតែរំលឹកជារឿយៗដែរថាសូមកុំឲ្យបងប្អូនប្រជាពលរដ្ឋចូលទៅកាន់កាប់ឬក៏រុករានដីព្រៃដោយខុសច្បាប់បន្តទៅទៀតជាពិសេសតាំងពីឆ្នាំ2001ដែលច្បាប់ភូមិបាលចូលធរមាននោះមកបាទហើយក្នុងករណីឥឡូវនេះគឺថារដ្ឋាភិបាលកម្ពុជាតែងតែពិនិត្យមើលលទ្ធភាពចំពោះបងប្អូនប្រជាពលរដ្ឋដែលមិនមានដីធ្លីក្នុងការធ្វើស្រែចម្ការក្នុងការធ្វើលំនៅឋានឲ្យពិតប្រាកដអញ្ចឹងបើសិនជាបងប្អូនមិនមានដីធ្លីពិតប្រាកដទេបងប្អូននៅភូមិឃុំណាបងប្អូនអាចតាក់ទងជាមួយនឹងក្រុមប្រឹក្សាឃុំឬក៏អាជ្ញាធរឃុំសង្កាត់ហ្នឹងដើម្បីបង្ហាញថាបងប្អូនគ្មានដីពិតប្រាកដទេហើយគេនឹងវាយតម្លៃថាបងប្អូនពិតជាគ្មានដីមែនអញ្ចឹងទៅអាជ្ញាធរលោកនឹងពិនិត្យមើលថាតើនៅក្នុងឃុំហ្នឹងមានដីដែរឬអត់ទេហើយគេនឹងធ្វើរបាយការណ៍នេះឆ្លងពីដំណាក់កាលមួយទៅដំណាក់កាលមួយរហូតដល់អាជ្ញាធរខេត្តអាជ្ញាធរខេត្តបើសិនជាឃុំនឹងអត់មានដីឃុំផ្សេងមានទេឃុំផ្សេងមានទេអាចឲ្យពួកគាត់ទៅតាមលទ្ធភាពអាហ្នឹងគេហៅថាសម្បទានសង្គមគិច្ចបាទបើសិនជាពួកគាត់មិញប្រហែលគ្រួសារ40ជាងគ្រួសារណា40គ្រួសារអញ្ចឹងមានតែធ្វើរបាយការណ៍ជូនថ្នាក់ដឹកនាំហើយពិនិត្យវិจัយមើលថាពួកគាត់អត់មានដីធ្លីពិតប្រាកដហើយដោះស្រាយដីធ្លីគោលនយោបាយតាមរបស់រដ្ឋាភិបាលតែប៉ុណ្្នឹងទេបាទអាហ្នឹងជាធ្វើម៉េចយើងជាប្រជាពលរដ្ឋរបស់យើងគាត់ថាមិនឲ្យមានការចូលកាន់កាប់ខុសច្បាប់កែលូរឿងខុសច្បាប់វាចេះតែបន្តទៅមុខទៀតឥឡូវនេះសូមអនុញ្ញាតបន្តទៀតលោកបត្រារឿងបងប្អូនប្រជាពលរដ្ឋប្រមាណជាង90គ្រួសារនោះនាំគ្នាធ្វើផ្លូវធ្វើស្ពានមួយកន្លែងបាទស្ពានទ្រុឌទ្រោមហើយផ្លូវក៏បាក់ដែរអញ្ចឹងយើងធ្លាប់ផ្សាយម្ដងហើយលោកស្កាលើកឡើងពីខាងដើមអញ្ចឹងផ្លូវហ្នឹងមួយខ្សែមានប្រវែងតែ5គីឡូម៉ែត្រទេប៉ុន្តែនៅតែយូរឆ្នាំមកហើយ5 6ឆ្នាំនៅតែអត់ដែលអញ្ចឹងទេទំហំខ្នងលើហ្នឹង6ម៉ែត្រហើយភ្ជាប់ពីភូមិថ្នកែងទៅភូមិកគីត្រិតនិងភូមិអូរសាមស្ថិតនៅក្នុងឃុំតាពាំងប្រាសាទស្រុកតាពាំងប្រាសាទខេត្តឧត្តរមានជ័យនេះទស្សនវិជ្ជាចាប់ផ្ដើមសាងសង់ថ្មីលោកអិនភេងតំណាងប្រជាពលរដ្ឋលោកបានលើកឡើងថាករណីកសាងផ្លូវហ្នឹងពួកគាត់បានដាក់សំណើទៅអាជ្ញាធរខេត្តស្រុកជាច្រើនឆ្នាំមកហើយប៉ុន្តែលទ្ធផលអត់មានទេហើយទើបរហូតមកដល់ខែមករាចុងឆ្នាំដើមឆ្នាំ2015ហ្នឹងពួកគាត់បានសុំការអនុញ្ញាតពីអាជ្ញាធរឃុំតាពាំងប្រាសាទសាមគ្គីគ្នាកសាងដោយផ្លូវខ្លួនឯងតែម្ដងមិនចាំបាច់ពឹងទៅលើអាជ្ញាធរទេព្រោះថាពិបាកណាស់សាងសង់រាប់ឆ្នាំមិនទាន់ឃើញដំណោះស្រាយឬក៏លទ្ធផលអីមួយនៅឡើយទេអញ្ចឹងសុកចិត្តជួលអេសកាវ៉ាទ័រគេនឹងរៃលុយគ្នាចាក់សាំងចាប់ផ្ដើមបន្តទៀតទៅប្រជាពលរដ្ឋនៅក្នុងភូមិលោកជួបការលំបាកតាំងពីឆ្នាំ2000មកម្លេះដោយសារតែមិនអាចដឹកផលដំណាំទៅកាន់ទីរួមស្រុកឬក៏ផ្សារលក់ដូរផ្សេងបានត្បិតអីពួកគាត់ជាអ្នកស្រែមែននិងដំណាំជាពិសេសនោះគឺនៅរដូវវស្សាទឹកហូរច្រោះដាច់ផ្លូវជាច្រើនកន្លែងពិបាកក្នុងការធ្វើដំណើរខ្លាំងណាស់ហើយបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ខាងលើលោកបានលើកឡើងថាពាក់ព័ន្ធទៅនឹងថវិកាគឺពួកគាត់រែងគៀសគ្នាទេបានតែ36គ្រួសារប៉ុណ្ណោះរីឯចំណែក54គ្រួសារទៀតគឺមិនមានលទ្ធភាពជួយឡើយដោយសារពួកគាត់នឹងក្រីក្រខ្លាំងហើយជីវភាពក៏ខ្សត់ខ្សោយដែរហើយពេលនេះគឺលើកដីធ្វើផ្លូវបានប្រវែងតែ1700ម៉ែត្រប៉ុណ្ណោះនៅសល់ជាង3000ម៉ែត្រទៀតនិងស្ពានឆ្លងអូមួយកន្លែងប្រវែង20ម៉ែត្របាទមានតែសូមអំពាវនាវដល់ប្រមុខរដ្ឋាភិបាលក៏ដូចជាអង្គការនានាទេក្នុងការមេត្តាជួយកសាងបន្តទៀតពីព្រោះថាកូនចៅត្រូវការផ្លូវប្រមាណជា5គីឡូហ្នឹងដើម្បីភ្ជាប់ពីភូមិមួយទៅភូមិមួយពីព្រោះថាសពថ្ងៃហ្នឹងគឺលោកអ្នកឃើញស្រាប់ហើយទស្សនវិជ្ជាផ្លូវអត់មានស្រួលបួលទេគឺដាក់ទៅខាងមន្ទីរឬក៏ថ្នាក់ស្រុកយូរហើយគឺមិនទាន់ឃើញជារូបរាងឬក៏ផ្លែផ្កានៅឡើយទេហើយលោកខាន់ខែមេឃុំតាពាំងប្រាសាទលោកសាទរដែរចំពោះបងប្អូនប្រជាពលរដ្ឋចេះរួបរวมសាមគ្គីគ្នាក្នុងការសាងសង់ផ្លូវបាទដោយបានណែនាំឲ្យពួកគាត់នឹងធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ទៅដល់ប្រយោជន៍រវាងគ្នានឹងគ្នាបើសិនជាប៉ះពាល់ដីសូមមេត្តាផ្ដល់គេហៅថាសម្បទានតិចម្នាក់ដើម្បីឲ្យផ្លូវស្អាតឬក៏បំរើឲ្យការដឹកជញ្ជូនផ្សេងហ្នឹងបងប្អូនប្រជាពលរដ្ឋអាចដឹកអាស្រ័យផលឬក៏ដឹកទំនិញផ្សេងទៅកាន់ទីផ្សារដោយឆាប់រហ័សដោយមិនចាំបាច់ធ្វើដំណើរវែងឆ្ងាយដូចពីមុនទៀតទេបាទ
បាទតំបន់ខេត្តមណ្ឌលគិរីខេត្តរតនគិរីស្ទឹងត្រែងកចេះនៅខេត្តកោះកុងឬក៏ខេត្តដែលនៅតាមជីតំបន់ព្រំដែនហ្នឹងគឺថាជាខេត្តដែលនៅដាច់ស្រយាលឆ្ងាយដូច្នេះហើយក៏ជាខេត្តមួយដែលទើបតែចាប់ដើមអភិវឌ្ឍជាបណ្ដើបាទអញ្ចឹងហើយវាអាចនឹងមានការខ្វះចន្លោះឬក៏ខ្វះខាតដោយប្រការណាមួយរបស់អាជ្ញាធរជាពិសេសខ្វះអារឿងថវិកាមូលនិធិនៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធដូច្នេះប្រហែលជាអាជ្ញាធរលោកសម្លឹងទៅមើលហេដ្ឋារចនាសម្ព័ន្ធណាដែលវាអត្ថិភាពដែលវាពាក់ព័ន្ធទៅនឹងហៅថាការធ្វើដំណើរជារួមធំជាងនឹងអញ្ចឹងគេដើរណាព្រោះពេលខ្លះកន្លែងខ្លះទៅវាត្រូវចង់ក៏ប៉ុន្តែវាពាក់ព័ន្ធនឹងសិល្បៈនៅក្នុងការធ្វើហេដ្ឋារចនាសម្ព័ន្ធឬក៏ធ្វើអ្វីផ្សេងដែរបើសិនជាយើងមិនមានយើងអាចធ្វើហៅថាបុណ្យសាមគ្គីឬក៏បុណ្យផ្កាដើម្បីសាងសង់ផ្លូវឬក៏កងស្ពាននឹងទៅតាមលទ្ធភាពបន្តិចមកគឺនឹងបង្ហាញថាអាជ្ញាធរមូលដ្ឋានហ្នឹងគឺថានៅជាមួយបងប្អូនប្រជាពលរដ្ឋឬក៏គិតគូរអំពីបញ្ហានឹងដែរបាទកាលណាយើងស្ងាត់ពេកបងប្អូនប្រជាពលរដ្ឋគឺថានៅយូរមិនកើតទេធ្វើសិនណាបើធ្វើតែអាជ្ញាធរក៏លោកគ្រប់គ្រងដែរលោកមិនមែនគ្រប់គ្រងទេអាហ្នឹងគឺថាវាអត្ថន័យវានៅត្រង់នោះបាទអរគុណណាបើយើងប្រចាំពេកក៏មិនកើតប្រចាំពេកក៏មិនកើតដែរថាហើយយើងចាំតែតម្លាក់កំហុសពេកក៏វាមិនកើតអញ្ចឹងហើយបានជាខ្ញុំលើកឡើងថាតំបន់ទី1ដាច់ស្រយាលទី2ទើបបញ្ចប់ដើមអភិវឌ្ឍយើងឃើញព្រៃមួយចំនួនយើងត្រូវអភិវឌ្ឍឲ្យទៅជាភូមិបកឬក៏ស្រែចម្ការរបស់បងប្អូនប្រជាពលរដ្ឋជាដើមមកអាហ្នឹងគឺថាយើងទី1គឺថាអភិវឌ្ឍវាត្រូវតែធ្វើទៅមុខហើយក៏ត្រូវការចូលរួមពីបងប្អូនប្រជាពលរដ្ឋដែរបាទឥឡូវតទៅទៀតកុំឲ្យវែងឆ្ងាយគឺនៅរមណីយដ្ឋានកម្ពីហ្នឹងបងប្អូនលក់ដូរតំណងអូនតែថាលក់មិនសូវដាច់ទេបានអីដាច់បើខ្ញុំអត់បានទៅផងថ្ងៃចូលឆ្នាំចឹងបាទរឿងមិនដាច់វាមានច្រើនបែបច្រើនសន្តានអញ្ចឹងលោកអូនតែពីការរកដូរលក់ដូររកស៊ីប្រចាំរបរប្រចាំជីវិតប្រចាំថ្ងៃរបស់ពួកគាត់ហ្នឹងគ្រប់គ្នាលក់ម្ហូបអាហារមិនសូវដាច់ដូចឆ្នាំមុនទេដោយសារតែបងប្អូនប្រជាជនភាគច្រើនហ្នឹងគាត់ដាក់របស់របរពីផ្ទះមកបាទហើយអញ្ចឹងទេទោះបីភ្ញៀវមកកំសាន្តមានសន្ទុះច្រើនជាងឆ្នាំមុនក៏ដោយក្រុមអាជីវករលោកបានលើកឡើងព្រមគ្នាថាពួកគាត់មិនបានលក់ឡើងថ្លៃខុសពីធម្មតាឡើយដោយសារតែភ្ញៀវទេសចរឆ្នាំហ្នឹងភាគច្រើនមកកំសាន្តនៅទីនេះបានយកម្ហូបអាហារដែលចម្បានរួចមកពីផ្ទះស្ទើរគ្រប់គ្នាអញ្ចឹងទេគាត់ធ្វើនឹងសល់ច្រើនតិចបាទហើយភ្ញៀវទេសចរជាច្រើនអ្នកបាននិយាយប្រហាក់ប្រហែលគ្នាថាដោយសារតែមានទម្លាប់លក់ម្ហូបអាហាររបស់ក្រុមអាជីវករនៅក្នុងរមណីយដ្ឋានមួយហ្នឹងឡើងថ្លៃខ្ពស់ក៏ប្រពោកក្នុងថ្ងៃបុណ្យធំទាំងសេវារវាងផ្ទះអណ្ដែតទឹកឬក៏សេវាកម្មម្ហូបអាហារទាំងរសជាតិក៏មិនសូវឆ្ងាញ់ទើបពួកគេនឹងចម្អិនម្ហូបអាហារពីផ្ទះត្មងទៅកុំឲ្យវាវែងឆ្ងាយពេកបាទហើយបើនិយាយពីប្រធានមន្ត្រីទេសចរប្រចាំខេត្តកញ្ចេះវិញលោកប្រាក់វិកុលលោកបានលើកឡើងថាកន្លងមកអាជ្ញាធរខេត្តបានបង្កើតគណៈកម្មការគ្រប់គ្រងតំបន់រមណីយដ្ឋានធម្មជាតិទឹកជួរកម្ពុជាហ្នឹងបាទហើយដើម្បីរៀបចំផ្ដល់នៅសេវាកម្មជូនទៅដល់ភ្ញៀវទេសចរឲ្យបានល្អប្រសើរជាពិសេសនោះគឺរាល់សេវាកម្មផ្សេងដូចជារោងផ្ទះបណ្ដែតទឹកសេវាកម្មម្ហូបអាហារជាដើមប៉ុន្តែផ្ទុយទៅវិញនៅតែមានបងប្អូនមួយចំនួនតូចលក់ដូរចំណីអាហារមានតម្លៃថ្លៃជាងថ្ងៃធម្មតាច្រើនពេកបាទលោកប្រធានមន្ត្រីទេសចរលោកបានលើកឡើងបែបហ្នឹងគឺមិនបានអនុវត្តត្រឹមត្រូវតាមការណែនាំរបស់អាជ្ញាធរនៅឡើយទេហើយធ្វើឲ្យប៉ះពាល់ដល់ការកំសាន្តសប្បាយរបស់ភ្ញៀវទេសចរទៅវិញហើយបញ្ជាក់បន្ថែមថាក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីចិនកន្លងទៅហ្នឹងគឺរយៈពេល3ថ្ងៃហ្នឹងខេត្តកញ្ចេះបានទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណជិត 30000 នាក់ដែរគឺការឡើងមកប្រមាណជាង 2000 នាក់ហើយអ្វីដែលសំខាន់នោះគឺនៅក្នុងខេត្តសៀមរាបនោះវិញបងប្អូនប្រជាពលរដ្ឋក៏លោកបានត្អូញត្អែដែរនៅពេលដែលទៅលេងរមណីយដ្ឋាននៅតំបន់គេហៅថាខ្ញុំចង់ភ្លេចទៅកន្លែងបរាយលេខបរាយកើតបរាយហ្នឹងការដាក់រថយន្តមួយគ្រឿងរហូតដល់ 10000 រៀលអញ្ចឹងលោកក៏បានលើកឡើងដែរថាអីក៏ថ្លៃមែនត្រឹមតែ 5000 ឬ 4000 អីបានហើយសំរុំអូនមួយក្មេងគាត់ថានឹងសម្រាប់បងខ្វាត់នឹងបងខ្វាត់ខាងអីទេស្អីគេខ្វាត់អត់ដឹងដែរគាត់និយាយតែអញ្ចឹងភាសាតាមតំបន់ឥឡូវពាក់ព័ន្ធរឿងឡើងថ្លៃនេះបងប្អូនអាជីវករមិញគាត់ថាគាត់អត់លក់ឡើងថ្លៃទេថ្ងៃបុណ្យថ្ងៃទៀនហ្នឹងហើយដល់ពេលបងប្អូនលោកដាក់អីវ៉ៃវ៉ាន់ម្ហូបអាហារទៅពីផ្ទះទៅក៏ប៉ុន្តែបងប្អូនដែលជាអ្នកទៅលេងកំសាន្តហ្នឹងគាត់លើកឡើងថាលក់ឡើងថ្លៃពេករាល់ដងអញ្ចឹងមករៀងបើកើតចេញជាការរៀងចាលទម្លាប់
ហើយដល់ពេលអាជ្ញាធរខេត្តខាងមន្ទីរហ្នឹងគឺក៏លោកបានបញ្ជាក់ដែរថាតំបន់ហ្នឹងលក់ថ្លៃហើយអត់បានគោរពទៅតាមបទដ្ឋានរបស់អាជ្ញាធរដែលធ្លាប់ណែនាំអាហ្នឹងគឺថាជាការបញ្ជាក់របស់លោកប្រធានមន្ត្រីមិញលោកប្រាក់វិកលបាទអញ្ចឹងខ្ញុំមិនថាតែខ្លួនឯងទេដូច្នេះអញ្ចឹងយើងគិតគូរឡើងវិញអំពីបញ្ហាទាំងអស់នោះវាជាបញ្ហាអាជីវភាពប្រចាំថ្ងៃរបស់យើងបាទក្រៅពីតម្លៃទី1បន្តមកទៀតគឺគេគិតអំពីអនាម័យដែរអ្នកខ្លះគេមិនគិតពីតម្លៃទេប៉ុន្តែតម្លៃនេះធំជាងគេសំខាន់នោះប៉ុន្តែគេគិតពីអនាម័យអ្នកខ្លះគេគិតថាបាទអនាម័យមិនស្អាតអនាម័យមិនល្អយើងទៅពីចង្ងាយផងពិបាកណាស់ដាក់ទៅឆ្វោកដាក់ទៅឆ្វាចដាក់ទៅឆ្វប់ហ្នឹងអាហ្នឹងវាពិបាកណាស់យើងមិនមែនផ្ទះមិនមែនសុបាយយើងរកប្រគុណអនាម័យយើងអត់ស្គាល់អាហ្នឹងវាជារឿងមួយទៀតបាទអាហ្នឹងដូចមែនតើទៅកាលកន្លងទៅនៅទលេបាទីចឹងដែរដល់ពេលបងប្អូនប្រជាពលរដ្ឋលក់ខ្លាំងមែនទេដល់ពេលអាដាមអាបាខេតឡៃវណ្ណៈលោកលើកឡើងថាជុំបងប្អូនលក់អីល្មមសំរុំទៅមិនយើងកុំឲ្យផ្ដាច់ឆ្នាំងបាយយើងដល់ពេលយើងផ្ដាច់ឆ្នាំងបាយយើងថ្ងៃក្រោយបងប្អូនមកពីតាមខេត្តផ្សេងៗក៏លេងចូលបដ ாய் គាត់ថាថ្លៃទៅណាក៏បាទីថ្លៃទៅណាក៏ទលេបាទីថ្លៃបាទមិនរឿងមួយបែបទៀតដែលបងប្អូនវិចសពាយវិចអីវ៉ាអីវ៉ាន់ទៅតាមនោះដោយសាររឿងចេះអ្នកខ្លះទៅជាក្រុមជាមិត្តជាភ័ក្រអញ្ចឹងគឺចង់បង្ហាញស្នាដៃភាពសាមគ្គីភាពក្នុងការធ្វើម្ហូបធ្វើអីណាមើលសាកបងធ្វើទាំងអស់គ្នាហើយយកទៅញ៉ាំទៅនោះអានោះវាមួយបែបទៅហើយអ្នកខ្លះគេមានគ្រួសារទេគឺចង់ប្រពន្ធគឺចង់បង្ហាញថាពុកវាប៉ាវាបងអូនធ្វើម្ហូបហើយយើងទៅញ៉ាំឲ្យផ្អែមល្ហែមនៅរុំនេះឋានកម្មពីហ្នឹងដើម្បីអនុស្សាវរីយ៍ប្តីប្រពន្ធយើងនឹងគឺថាវាបែបដងរឿងដូចទឹកជ្រោះហ្នឹងហើយអរគុណដាក់មួយរឿងទៀតណាបាទរឿងនេះរឿងក្តៅអាជ្ញាធរនឹងបងប្អូនប្រជាពលរដ្ឋរិះគន់សន្តាគារមួយដែលកំពុងតែសាងសង់លើដីចំណីផ្លូវរបស់រដ្ឋនៅក្នុងខេត្តស្អីចេះខេត្តរតនគិរីបាទសូមរតនគិរីមិនសូវញឹកញាប់ទេឥឡូវបងប្អូនប្រជាពលរដ្ឋមន្ត្រីរាជការទៀតមិនមែនតែបងប្អូនប្រជាពលរដ្ឋទេគឺមន្ត្រីរាជការដែរបានរិះគន់លើសន្តាគារមួយបាទឈ្មោះថារយ៉ាល់រតនរយ៉ាល់ដែលកំពុងសាងសង់រំលោភលើចំណីផ្លូវតាមបណ្ដោយផ្លូវជាតិលេខ78ដែលស្ថិតនៅខាងកើតចម្ងាយ30ម៉ែត្រពីរង្វង់មូលកណ្ដាលក្រុងបានលុងខេត្តរតនគិរីបាទលោកទឹមសេនាតប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់សូរិយោដីខេត្តមណ្ឌលគិរីលោកបានថ្លែងថាសំណង់អគារសន្តាគារដែលបានសង់លយចូលមកក្នុងដីចំណីផ្លូវព្រមទាំងបានបណ្ដុះសសរថែមចំនួន7ដើមទៀតនោះគឺជាពិតជាល្មើសច្បាប់សាងសង់មែនបាទលោកប្រធានមន្ត្រីលោកលើកឡើងអញ្ចឹងនឹងរំលោភបំពានលើដីសាធារណៈរបស់រដ្ឋមែនលោកថាបច្ចុប្បន្នក្រមការងារថ្នាក់ខេត្តលោកបានបំពេញសំណុំបែបបទតាមផ្លូវច្បាប់ជូនដំណឹងទៅសាលាក្រុងរួចហើយដើម្បីឲ្យសាលាក្រុងមានវិធានការទៅតាមផ្លូវច្បាប់ហើយចុះពិនិត្យមកមើលខ្លួនឯងទៅបើមិនជឿថាប្រធានមន្ត្រីលើកឡើងអញ្ចឹងបាទលោកអុកសំអ៊ុលអភិបាលក្រុងបានលុងលោកបានថ្លែងថាលោកបានអញ្ជើញម្ចាស់សន្តាគារនេះឲ្យមកយកឯកសារដែលពាក់ព័ន្ធនឹងច្បាប់សាងសង់មកមើលថាតើត្រូវដែរឬក៏អត់ហើយលោកនឹងរៀបចំគណៈកម្មការចម្រុះមួយចូលពិនិត្យមើលដើម្បីមានវិធានការបន្តថាតើគួរវាយចោលឬក៏រក្សាទុកពីព្រោះថាបច្ចុប្បន្នគឺត្រូវបានបងប្អូនប្រជាពលរដ្ឋនិងអាជ្ញាធរលោកបានរិះគន់យ៉ាងធ្ងន់ធ្ងរដែរពាក់ព័ន្ធទៅនឹងការសាងសង់អគារសន្តាគារនេះលយចូលមកលើដីផ្លូវសាធារណៈបរដ្ឋហើយបញ្ជាក់ដែរថារហូតមកដល់ពេលហ្នឹងសន្តាគាររយ៉ាល់រតនរយ៉ាល់សាងសង់បាន 90% ហើយតែជំនាញមិនទាន់បានមានចំណាត់ការយ៉ាងណានៅឡើយទេនៅខាងជំនាញបាទព្រោះលោកមន្ត្រីមូលដ្ឋានលោកបានលើកឡើងថារហូតមកដល់ពេលនេះគឺសាងសង់បាន 90% ហើយតែជំនាញមិនទាន់បានមានចំណាត់ការនៅឡើយទេមិនយ៉ាងម៉េចបាទអរគុណណាស់បើសិនជាយើងសាងសង់លយមកមុខពេកទីមួយវាចូលដីរដ្ឋទៅហើយណាហ្នឹងអាជ្ញាធរជំនាញលោកអះអាងអញ្ចឹងណាប្រធានមន្ត្រីផងមិនតូចណាប្រធានមន្ត្រីឲ្យដែនដីនគររូបនីយកម្មនិងសំណង់បាទប៉ុន្តែទុកឲ្យចេញជារូបរាង 90% បាត់ទៅស្រាច់បាទហ្នឹងមិនបាទអត់ដឹងដែរប្រហែលជាមានអីពិបាកអាជ្ញាធរខ្វែងគ្នាណាអាជ្ញាធរមួយថាចាមួយអាជ្ញាធរមួយថាចុះទៅវាពិបាកដែរប៉ុន្តែយើងនិយាយអំពីការទុកឡានទុកម៉ូតូក៏បាក់ដែរបងអើយបងរុញទៅមុខទៅក្រោយផ្លូវវាស្រួលដែរបាទខ្ញុំក៏ចង់ទៅសម្រាប់នៅសន្តាគារបងដែរអរគុណដែរអាហ្នឹងដីរដ្ឋនឹងធ្វើម៉េចទេបងណាហើយទុកជូនអាជ្ញាធរលោកចាត់ចែងជាមួយម្ចាស់សន្តាគារទៅចុះមិនមែនថាផ្សាយដើម្បីបង្អាក់បន្ទុយការអភិវឌ្ឍនៅក្នុងខេត្តឬក៏ការអភិវឌ្ឍមុខរបររបស់បងជាអ្នកម្ចាស់នោះទេតែអាហ្នឹងបើថាអាជ្ញាធរគេល្អូរទាំដែរបងប្អូនប្រជាពលរដ្ឋគេល្អូរទាំដែរយើងផ្សាយទៅហើយជំរឿអាជ្ញាធរលោកដោះស្រាយរបៀបមិនរបៀបម៉ាហ្នឹងគឺថាខ្ញុំផ្សាយតទៀតទៅតែប៉ុណ្្នឹងទេបងណាបាទអរគុណឥឡូវសូមមករឿងចុងក្រោយមុននឹងសម្រាប់គឺក្រុមក្មេងស្ទាវចំនួន11នាក់នោះព្រួតវាយបរោះចំណាស់ម្នាក់
ឲ្យរបួសធ្ងន់ដេកពេទ្យបាត់ហើយ បាទឬរាប់ជន់ជើងគ្នាកូនបរោះរងគ្រោះហ្នឹងជន់ជើងនេះក៏មានតសម្ដីក្នុងរំធំប៉ះកន្លែងកាត់ចំណងដៃគេយុវជនចំនួន2នាក់ក្នុងចំណោម11នាក់ដែលជាប់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់អំពើហិង្សាទៅលើបរិយាចំណាំម្នាក់ត្រូវនគរបាលឃាត់ខ្លួននឹងបញ្ជូនមកដល់ស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបន្ទាប់ពីជនសង្ស័យទាំង11នាក់នេះបានធ្វើសកម្មភាពវាយទៅលើបរិយាចំណាស់កាលពីយប់ថ្ងៃទី22កន្លងទៅនៅចំណុចភូមិបឹងជុំឃុំបឹងតាព្រំស្រុកព្រៃនប់ខេត្តព្រះសីហនុបាទហើយនគរបាលលើកឡើងថាយុវជនទាំង2នាក់ក្នុងចំណោម11នាក់នេះដែលសមត្ថកិច្ចឃាត់ខ្លួននៅពេលនេះគឺមានឈ្មោះម៉ឺនរាំងហៅបារាំងអាយុ22ឆ្នាំមុខរបរកម្មករមានទីលំនៅក្នុងភូមិកើតហេតុខាងលើហើយទី2ឈ្មោះស៊ិនវឹងអាយុ30ឆ្នាំមុខរបរធ្វើស្រែចម្ការនៅភូមិឃុំកើតហេតុជាមួយគ្នារីឯអ្នក9នាក់ផ្សេងទៀតគឺបានរត់គេចខ្លួនបាត់ទៅហើយបាទនគរបាលបានលើកឡើងថានយោបាយកាត់ហេតុក្បែរកន្លែងកាត់ចំណងដៃជនសង្ស័យ11នាក់បានធ្វើសកម្មភាពយកដំបងឈើនិងដៃជើងព្រួតគ្នាវាយទាត់ធាក់ទៅលើជនរងគ្រោះដែលជាបរិយាចំណាស់នោះឈ្មោះកៀងសុកបាទអាយុ58ឆ្នាំមានទីលំនៅនៅក្នុងភូមិកើតហេតុខាងលើដែរបណ្ដាលឲ្យបរិយានោះរងរបួសធ្ងន់សន្លប់ធំហើយបន្ទាប់មកបានវាយទៅលើកូនប្រុសរបស់ជនរងគ្រោះទៀតហើយបន្ទាប់ពីក្រុមជនសង្ស័យចេញពីរំធុងបាសក្នុងពិធីមង្គលការកាត់ចំណងដៃហ្នឹងក៏បានធ្វើសកម្មភាពវាយទៅហើយប្រជាពលរដ្ឋលើកឡើងថាពេលឃើញសកម្មភាពរបស់យុវជនទាំង11នាក់នេះស្នើសុំយ៉ាងទទូចដល់អាជ្ញាធរមានវិធានការផងពីព្រោះថាធ្វើម៉េចរកគេហៅថាយុទ្ធធរឲ្យពួកគាត់ពីព្រោះថាឥឡូវគឺ9នាក់ទៀតរត់រួចខ្លួនហើយនៅសល់តែ2នាក់នៅក្នុងទ្រុងអញ្ចឹងទេបើពុំមិនទេគឺនៅតែបន្តសកម្មភាពវាយយ៉ាងអនាធិបតេយ្យនៅលើក្នុងភូមិរកបើសិនជាមិនមានរោគចំណាត់ការមួយឬក៏រោគយុទ្ធធរជូនទៅដល់ក្រុមគ្រួសារគាត់អញ្ចឹងទេសពថ្ងៃគឺនេះនៅបានពីរូបនៅក្នុងពន្ធនាគារបងប្អូនយុវជនឥឡូវកុំថាយុវនារីទៅចោះយុវនារីគាត់ដើរយុបប្រលប់ឲ្យទៅវាយទៅរំជន់ជើងនេះទេចេះបើយើងគិតទៅពីជន់ជើងគ្នាអញ្ចឹងទៅយើងវាយយើងកាប់យើងចាក់គ្នាទៅយើងវាអត់សុបាយហើយអត់សុបាយវាខ្លាចទៅជាមានទុកមានព្រួយទុកព្រួយតាមបែបសង្គមមករឿងទៅទុកព្រួយតាមបែបច្បាប់មករឿងផ្សេងទៀតទៅតាមបែបច្បាប់ឥឡូវគេចាប់យកមកញាត់ចូលក្នុងទ្រុងអញ្ចឹងយើងមិនទាន់សន្មត់ថាបងប្អូនជាតន់ដិតទេលុះត្រាតែតុលាការគេសម្រេចប៉ុន្តែកាលណាគេចាប់ដោយជាក់ស្ដែងអញ្ចឹងយើងផ្សាយអញ្ចឹងដែរហើយអញ្ចឹងទៅបងបន្ថែមបន្តិចទៀតទៅដល់បន្ថែមទៅថាអានោះវាជាករណីហិង្សាដោយចេតនាហិង្សាដោយចេតនាហើយយើងមានគ្នាមិញមកវងមកក្រុមណា10នាក់បាទមានអ្នកប្រព្រឹត្តផ្ទាល់មានអ្នកសំគំនិតមានអ្នកដើមគំនិតវាត្រូវតែមានអញ្ចឹងមេខ្លោងគេណាចាត់ការហ្នឹងហើយមាត្រា218ផ្ដន់ទីទូដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំហើយពិន័យជាប្រាក់ពី4លានរៀលរហូតដល់10លានរៀលមុនកទៀតអាហ្នឹងតុលាការគេនឹងចាត់ចែងតាមនោះគឺមិនវាអញ្ចឹងអរគុណឥឡូវនេះសូមអនុញ្ញាតសម្រាប់មួយផ្លេតសិនតែទៀតយើងខ្ញុំផ្ដល់ជូននៅព័ត៌មានសំខាន់ជាច្រើនទៀតដល់អស់លោកអ្នកកំពុងទេសនាបាទ